បាទសួស្តីអ្នកប្រើប្រាស់ម៉ាស៊ីនបោកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញអំពីវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហាយើងមានម៉ាស៊ីនយើងមានបញ្ហាដូចជាវាលោតឆែកនៅលើអេក្រង់នេះចេញអក្សរ 4E 4C ឬក៏កូដផ្សេងៗតាម model របស់ផ្សេងម៉ាស៊ីនបោកផ្សេងៗហើយនឹងមួយទៀតគឺធ្វើឲ្យទឹកហូរចូលក្នុងម៉ាស៊ីនយើងយឺតបាទទឹកចូលក្នុងម៉ាស៊ីនយើងយឺតធ្វើឲ្យម៉ូទ័ររុញយើងដើរគៀងហើយចូលយឺតហើយរយៈពេលនៃការបោកយូរបាទនៅបញ្ហារបស់វាគឺជាទូទៅគឺវាកើតឡើងដោយសារតែការស្ទះបាទស្ទះត្រង់កតុយក្រោយនេះបាទនេះគឺកតុយក្រោយត្រង់ទឹកចូលអញ្ចឹងគឺក្នុងនេះវាមាន filter ចម្រោះ2ជឿនដើម្បីចម្រោះធូលីភាគច្រើនគឺអ្នកដែលប្រើប្រាស់ទឹកកណ្ដូងឬក៏ទឹកបាសាំងវាតែងតែមានកម្ទេចស្លែហូរមកស្ទះនៅត្រង់ចំណុចនេះដែលធ្វើឲ្យម៉ាស៊ីនវាទឹកចូលយឺតអញ្ចឹងវាលោតជាបញ្ហាផ្សេងៗអញ្ចឹងដំណោះស្រាយយើងគឺយើងត្រូវលាងសម្អាតកតុយនេះចេញបាទដើម្បីលាងសម្អាតកតុយនេះចេញគឺមួយដំបូងយើងត្រូវបិទវ៉ានវាសិនបាទនេះវ៉ាននេះគឺយើងបើកឥឡូវយើងបិទវ៉ានវាសិនបាទទៅមកគឺយើងដោះកតុយក្រោយវាហើយយើងមុខដោះបិទវ៉ានគឺមិនខ្មោចទឹកវាចេញមកបាទមុខដោះហើយទៅមកយើងនឹងឃើញវាដូចនេះនេះគឺតម្រងរបស់វាបាទអញ្ចឹងគឺយើងឆ្កឹះដោយដៃក៏បានឬគឺយកអីផ្សេងមកឆ្កឹះក៏បាននេះគឺយើងឆ្កឹះបានតម្រងវាយកមកបាទឃើញនេះមានធូលីនៅជាប់ជាមួយនឹងតម្រងវាដោយសារតែលាងញឹកៗហើយនៅតែមានធូលីដោយសារយើងប្រើទឹកប្រសាំងបងពីដូរមកដាក់ប្រសាំងបើទឹកស្អាតវាងាយមានបញ្ហាទេតែចំពោះទឹកប្រសាំងបាទនេះគឺជាតម្រងទី1គឺវាញុកធូលីបែបនេះមានម៉ាស៊ីនខ្លះដែលយើងអត់ដែលលាងគឺញុកក្រាស់ជាងនេះតែម្ដងហើយវាមាននៅតម្រងមួយជើងទៀតបាទនេះគឺតម្រងជើងទី2របស់វាទៀតអញ្ចឹងគឺយើងឆ្កឹះយើងតម្រងជើងទី2វាមកលាងមួយទៀតណាបើយើងអាចឆ្កឹះដោយដៃក៏បានឬក៏យើងមានអីផ្សេងឆ្កឹះបាទនេះគឺតម្រងទី2របស់វាអញ្ចឹងគឺនៅក្នុងម៉ាស៊ីនគឺយើងមានតម្រងបាទតម្រងចំនួន2បាទនេះគឺតម្រងទី1ហើយនេះតម្រងទី2គឺយើងលាងសម្អាតវាស្អាតយើងដាក់ចូលវិញទៅវាជាការស្រេចបាទគឺថាតាមម៉ាស៊ីននេះយើងដោះលាងវាអញ្ចឹងគឺវាអត់ទៅមានលីងទេបាទឥឡូវយើងលាងរួចហើយបាទហើយយើងដាក់ទៅវិញនេះគឺជាតម្រងទី1យើងដាក់ទៅមុនហើយយើងមើលនៅក្នុងវាណាគឺពេលខ្លះវាមានធូលីដិតច្រើនគឺយើងសម្អាតវាដោយការជូតបាញ់ទឹកបាញ់អីចូលក៏បានដែរថ្មីយើងដាក់តម្រងទី1ចូលដាក់អាប៉ោងនេះចេញមកក្រៅមកឬក៏យើងដាក់អញ្ចឹងតម្រងក៏បានដែរបាទគឺយើងដាក់វាចូលទៅក្នុងទី2ដាក់ក្នុងទី1ប៉ោងយើងមកហើយយើងរុញចូលទៅទាំងម្ដងបាទរុញឲ្យចូលហើយយើងចាប់ទៅយកទឹកយើងបាទបញ្ហានេះណាគឺបងប្អូននារីក៏អាចធ្វើដោយខ្លួនឯងបានដែរងាយស្រួលទេគ្រាន់តែពេលយើងដោះលាងវាយើងបិទទឹកវាសិនឥឡូវយើងធ្វើហើយយើងបើកទឹកវាវិញបាទអញ្ចឹងគឺយើងបើកទឹកវាវិញនៅពេលដែលយើងបោកបញ្ហានឹងនឹងលេងចោតជាបញ្ហាម៉ាស៊ីនយើងដើរស្រួលហើយទឹកហូរលឿនឆាប់ពេញម៉ាស៊ីនឆាប់បានបោកបាទវីដេអូនេះសូមអរគុណណាស់បាទដល់ហាងវឌ្ឍនៈអេឡិចត្រូនិកផ្សារដើមកន្លាញ់បាទចំពោះវីដេអូមួយនេះបាទអរគុណច្រើន